ជំរាបសួរសាជាថ្មីមកកាន់ផេកធំធំទាំងអស់របស់លោកគ្រូអសតបរាណស៊ូសេងហួរដែលជាផេកផ្លូវការថ្ងៃនេះផងដែរលោកគ្រូអសតបរាណស៊ូសេងហួរនឹងធ្វើការបណ្ដុះបណ្ដាលតេតងភាពជាអ្នកដឹកនាំក៏ដូចជាក្បួនទស្សន៍ទាយមុនវិជាការតែយ៉ាងណាមិនថាថ្នាក់ដឹកនាំមិនថាប្រជាជនសាមញ្ញឬក៏មិនថាអ្នករកស៊ីអ្នកធ្វើការអ្វីដែលត្រូវគិតទី1គឺសុខភាពទី2គឺមុនវិជាការទី3សមត្ថភាពនិងដៃគូដែលសហការអញ្ចឹងតើតើនឹងសុខភាពតើតើនឹងសុខភាពអសតបរាណនៅតែដើរតួនាទីយ៉ាងសំខាន់អសតបរាណគឺធ្វើឲ្យលោកអ្នកមានសុខភាពល្អក្រុមគ្រួសារលោកអ្នកគេចផុតពីជំងឺអសតបរាណខ្មែរយើងប្រកែកណាតើតើនឹងឆ្នាំធ្វើឲ្យមានកូននេះឆ្នាំខ្មែរប្រកែកពិតធ្វើឲ្យមានកូនគឺមកក្តាប់ទឹក3លីត្របងប្អូនខ្លះថាអីឆ្នាំខ្មែរមិនក៏អាចឲ្យមានកូនបានឆ្នាំខ្មែរពូកែណាតើតើនឹងបើកលៀនសាច់ចាំអាយុវែងនឹងកែរូបទូទៅពិសេសគឺរូបអសមត្ថភាពផ្លូវភេទឆ្នាំខ្មែរគឺពូកែណាជួយឲ្យមានជីវិតខ្លាំងសុខភាពផ្លូវភេទដំណើរការល្អឡើងមកវិញទាំងប្រព័ន្ធប្រសាទទាំងតម្រង់នោមកលៀនទាំងបេះដូងសុខភាពបេះដូងអញ្ចឹងតើតើផ្លូវភេទនេះគឺឆ្នាំខ្មែរគឺពូកែណាស់ពីព្រោះវាកែរោគបេះដូងកែស្ពាតឈាមតើតើជាមួយនឹងជំងឺទូទៅគឺឆ្នាំខ្មែរគឺពិតជាពូកែដូច្នេះសូមឲ្យបងប្អូនជ្រាបនិងដឹងឲ្យច្បាស់តើតើជាមួយនឹងឆ្នាំខ្មែរនេះពូកែណាស់តើតើនឹងធ្វើឲ្យមានកូនសាច់ចាំហើយនឹងកែរោគទូទៅមួយឈុត120,000 2ឈុតថែមមួយឈុតនឹងឆ្នាំខ្មែរប្រើអមជាមួយនឹងអាហារបំពន់ពីរក្រុមក្រុមទី1គឺក្រុមបោកសម្អាតក្រុមទី2គឺក្រុមបំពន់ក្រុមបោកសម្អាតគឺដំណាប់ផ្លែផ្លាំនេះបត្រាប្រៃនេះប្រើពីរកញ្ចប់ក្រោយពេលបាយល្ងាចគឺប្រកែណាផ្លែផ្លាំនេះសម្រាប់ឯស្ពីរូលីណាស្ពីរូលីណានេះគឺសម្រាប់គប់គង់ត្រូវត្រង់នេះជាវិជាតិបៃតងស្រ័យសមុទ្រស្ពីរូលីណាហើយតំណាប់ផ្លែផ្លាំនេះគឺត្រូវតែប្រើគ្រប់គ្នាដើម្បីឲ្យកាពះពវៀនស្អាតមនុស្សយើងរាល់ថ្ងៃនេះបញ្ហាហូបចូលច្រើនជុះតិចអញ្ចឹងផ្លាំនេះគឺសំខាន់ហើយពិតជាជួយលោកអ្នកបានអញ្ចឹងផលិតផលគឺត្រូវតែប្រើទាំងអស់គ្នាផ្លាំទិញឲ្យចំណេញមួយប្រអប់នេះដើម្បីបានតម្លៃ60,000ទិញ10ប្រអប់បើសិនជាទិញមួយប្រអប់100,000ណាអញ្ចឹងយើងនឹងធ្វើការបកស្រាយទៅលើមុនវិជាការទូទាយក៏ដូចជានិយាយគ្នាពីភាពជាអ្នកដឹកនាំបើពងកញ្ចក់នៅពេលនេះយើងនិយាយអំពីភាពជាអ្នកដឹកនាំអញ្ចឹងអ្នកដឹកនាំត្រូវទី1ត្រូវមានសុខភាពល្អទី2បន្ទាប់ពីមានសុខភាពល្អអ្នកដឹកនាំត្រូវតែពូកែទាំងផ្លូវក្នុងផ្លូវភ្លឺផ្លូវងឹតសមត្ថភាពនិងដៃគូដែលសហការជាមួយបើសិនជាមេគេជាតកែត្រូវពូកែគ្រប់គ្រងកូនចៅត្រូវពូកែដឹកនាំកូនចៅដឹកនាំបណ្ដាញហើយផ្លូវក្នុងផ្លូវភ្លឺផ្លូវងឹតនេះត្រូវតែចេះត្រូវតែមានត្រូវតែខ្លាំងត្រូវតែប្រកែទាំងអស់គ្នា
បើអត់ប៉ាកែគឺអត់អាចណែនេះធ្វើការងារទៅមុខទៅបានទេអញ្ចឹងត្រូវតែប៉ាកែប៉ាកែគ្រប់ច្រកទាំងអស់បានបានណាចង់ចង់សួរពីអវ័យចង់ចេះចង់ដឹងអវ័យចង់ទាយសួរបានដែលលោកគ្រូកំពុងតែឡាយនេះហើយតើដឹកនាំខ្លួនឯងយ៉ាងម៉េចដឹកនាំគ្រួសារយ៉ាងម៉េចដឹកនាំអាជីវកម្មយ៉ាងម៉េចសួរបានណាមកលោកគ្រូបើកឆាកហើយមានគ្រប់រសជាតិពេលខ្លះលោកគ្រូឡាយនៅបន្ទប់អាសនៈនៅផ្នែកព្រហ្មញ្ញសាសនានៅមកបន្ទប់ទៀតដែលទុកតែគម្ពីរតកតព្រហ្មញ្ញសាសនាដែលលោកគ្រូដើរគ្រប់ភ្នំមកក្រងមេរៀនមកបន្ទប់ទៀតដែលបលាយមុននោះគឺបន្ទប់សត្វតែកំពីតកតងនឹងពធនៅក្នុងព្រះពុទ្ធសាសនាមកបន្ទប់ទៀតក្បួនឆ្នាំនឹងគឺមកបន្ទប់នោះស្តុកសត្វតែកំពីក្បួនឆ្នាំញ៉ាលោកគ្រូឆាតមកអាត្មាផងដឹកបដិគុណកណាចង់សួរតើបដិគុណចង់មើលពីអវ័យលោកគ្រូខ្ញុំឆ្នាំមមី3គុតឈ្មោះថារាពេលណាដល់គូ3គុតស្រីណា3គុតមមីមមី3គុតនៅព្រះរាមបានមកដល់ឆ្នាំនេះទេរំលងមួយឆ្នាំទៀតដល់32បានដល់ណាតែធម្មតាជាមនុស្សស្រីអាចនឹងដល់32ណាបើឆ្នាំនេះមិនដល់គឺដល់32ហើយរិស័យឆ្នាំនេះមិនបាច់ពង្រីកអាជីវកម្មឬក៏លោថក់លោតណាទេព្រោះឆ្នាំនេះនៅលំបាកឡើយចាំ
នេះហត់នឹងសិនណាចាំពួកពីនឹងសិនចាំសាមួយពេញសិនទៅហើយឆ្នាំនេះយើងពិបាកចិត្តនឿយចិត្តបន្តិចមកមី3គុណណាហើយក៏ជួបបញ្ហាស្មុគស្មាញនឹងរឿងរ៉ាវនិយាយឆ្នាំគ្រោះកន្ទុយ0និងកន្ទុយលេខ5លោកគ្រូឲ្យទៅស្រោចទឹកគ្រប់គ្នាដើម្បីបជាគ្រោះណាមុនគុំសំយោមិនជឿចាញ់មិនជឿកុំប្រមាថមិនប៉ុណ្ណឹងទេ096 75 57 655លេខនេះ7ចាប់5 5ចាប់7 6ចាប់5 5ចាប់5ល្អមជ្ឈមប្រើបានណាมันជាបញ្ហាអ្វីទេលោកគ្រូខ្ញុំកលប្តីចោមិនដែរកលជួបជាមួយនឹងប្តីចោប្តីចោចិត្តរេរាបន្តិចចិត្តប្រែប្រួលលឿនឆាប់ជឿគេហើយណាមួយគេត្រូវរូវជាមួយនឹងសាច់ញាតិគេណាស់យើងនិយាយមិនសូវបានទេណែចោចាយពេលខ្លះចាយតលាយរាប់អានមនុស្សមិនសូវរើសមុខទេឆាប់ជឿសម្ដីគេណាស់លុយបើទុកនៅកលបានគង់វងហើយការងាររកស៊ីអីទាំងអស់ចោត្រូវគោរពកលនិងត្រូវឆ្លងកាត់ការគិតរបស់កលបានមិនធ្លាត់ប្តីប្រពន្ធទី1មុនធ្វើអីពិភាក្សាគ្នា1ទី2រៀបផែនការធ្វើអ្វីអ្វីត្រូវធ្វើឲ្យបានពេញដៃពេញជើងហើយត្រូវប្រាប់គ្នាពីលទ្ធផលទី3ប្តីប្រពន្ធត្រូវគោរពគ្នាទៅវិញទៅមកហើយអ្នកដែលនៅកន្ទុយនាគឬកពស់នាគត្រូវគោរពក្បាលនាគព្រោះក្បាលនាគអ្នកគិតអ្នកកលនេះគិតច្រើនលើពិបាកចិត្តតែមុននឹងធ្វើអ្វីកលមានការគិតច្រើនអាចនឹងមិនសូវភ្លាត់តែបើចោសម្រាប់ចិត្តលះជាងហើយចោបញ្ហាគឺសាច់ញាតិគេផ្លុំតិចច្រើនឬក៏អ្នកជុំវិញគេផ្លុំតិចច្រើនមិនសូវត្រូវជាមួយនឹងប្រពន្ធទេណាចោនេះដៃតលាយបន្តិចបើនិយាយពីទុកដាក់លុយកាក់មិនសូវគង់វងទេចាយទូលាយចិត្តតលាយណានឹងតែសួរតើតើគួរតែធ្វើម៉េចប្តីប្រពន្ធនេះគួរតែកាត់ខែឆ្នាំណាណែទុំឲ្យនឹងនេះផ្សេងគ្នាឲ្យចោនេះកាត់មកជាម្សាញ់ជារោងឬក៏ជាឆ្លូវជាជូបទៅប្រហែលជាចម្រើនជាងណាសូន9គុត39 17 39មិនជាថ្មីទេលេខនេះល្អមានកាចូលចិត្តច្រើនមានតាមថែរក្សាណាអាសាឲ្យទូគ្រូបាត់ជ័យផងលេខនេះល្អណាអត់អីទេប្រុសថោះ21ស្រី19ណែរៀបការបានអត់នៅជាមួយគ្នាបានអត់ប្រុសថោះណែប្រុសថោះ21ស្រី19ថោះជាមួយនឹងម្សាញ់ហ្នឹងណាថោះនឹងម្សាញ់ណាថោះនឹងម្សាញ់រៀបការជាមួយគ្នាបានអត់
មិនសូវប្រុសថោះស្រីមិនសាញ់ឆ្នាំថោះទីឆ្នាំទៅនោះមិនសូវល្អទេណា20គុតដល់21យើងធូរហើយណាដល់ពេលមកសាញ់នេះ19ណាធ្វើដំណើរទៅរក20 20អសសរទឹកផងណាបងអូនថោះនឹងមកសាញ់យកគ្នាបានណាថោះអ្នករកមកសាញ់អ្នកទុកណាលុយខែឆ្នាំយូរគ្នាល្អថោះក្បាលអ្នកតូចមកសាញ់ពោះអ្នកតូចណាគាត់ថាពេលដែលមានឆ្នាំ0និងឆ្នាំ5ឲ្យអសាស្រោចទឹកណាសូន88 540 54 22ប្រើបានតែថិតនៅក្នុងកម្រិតមធ្យមមុនចេញដើរឆ្ងាយរកស៊ីធំអីគិតឲ្យធូរគ្រូបាត់ជ័យក៏រូបផងមិនសូវគោរពជឿចាញ់លេខឡាន9279ជំនាញឡាននឹងគឺប្រុសណាដល់តែ2អង្គអាសាអត់ធូកផងណានឹងបងប្អូនឲ្យចង់មើលគ្រប់បែបយ៉ាងណាសូមជួយ follow page share public 5ដងណាបាទបានមើល share public 5ដង comment ឆ្នាំអាយុ0888379269ណាលេខនេះប្រើបានអត់អីទេមកជុំណាគាត់នឹងមានបញ្ហាស្មុគស្មាញបន្តិចតែ0963377 8398កតុយ8អត់សូវល្អទេលោកគ្រូអត់ចង់ឲ្យប្រើទេកតុយ8ណាសូន92 944343ជុំប្រើបានណា075 337 8 77ល្អមជុំប្រើបានណាតែ093 87 5 51 13នៅកន្ទុយ13អត់ឲ្យប្រើទេ13ហ្នឹងនៅកណ្ដាលក្ដោយនៅដើមក្ដោយនៅកន្ទុយក្ដោយក៏មិនគួរប្រើទេលេខ13ណាកូនខ្មែរត្រូវដឹងជាមកលាលេខអតៈលេខកម្លាំងលេខណា0889591615កន្ទុយ5កូលេខនេះបើនិយាយទៅជួនរបានតិចជួនរបានមធ្យមលេខនេះគិតថាមធ្យមអាចប្រើបានលេខ0992837879ប្រើបានគាត់ណាស្មុកស្មាញតែមានអ្នកជួយហើយតើណាមានកញ្ចក់ចិត្តច្រើនអត់អីទេណា0885045422នឹងមើលហើយហើយមធ្យមប្រើបានឲ្យតែមធ្យមអីហ្នឹងប្រើបានហើយមិនបាច់តើតល្អទេ092 94 43 43មធ្យមប្រើបានណា097
នៅ98 26 003 02គ្រាប់ហើយលោកគ្រូមិនចង់ឲ្យប្រើទេលោកគ្រូណែឃើញខ្ញុំអត់ឃើញកុំតាអត់មានឃើញសៀទេតាឃើញសៀឃើញសៀរើយតាអត់ឃើញសៀទេហើយមិនឃើញសួរពីអីផងអត់ដឹងដែរដល់មនុស្សក្រោយខ្នងលោកគ្រូអស់ខ្ញុំឆ្នាំចូល25កតុយ5កាត់ខែកាត់ឆ្នាំកាត់គ្រោះណាឆ្នាំនេះប្របាក់ចិត្តនៅចិត្តបន្តិចប្រយ័ត្នមានគ្រោះពិសេសការធ្វើដំណើរអីប្រយ័ត្នគ្រោះថ្នាក់ហ្នឹងចាស់អរគុណលោកគ្រូច្រើនសាធុសាធុសុខចម្រើនឡៅអីសូឡាចិត្ត single ឡៅឡៅ single អរគុណ090 39 17 39ប្រើបានអត់អីទេណា0964646653មជ្ឈុំអត់អីទេប្រើបានណាតែឲ្យប្រយ័ត្នមនុស្សក្បែរខ្លួននាំទុកទោសណា086 08 95 91 615មជ្ឈុំប្រើបានអត់អីទេ097 708 5 5 2ប្រើបានអត់អីទេណានឹងណែកូពីផាសខមមិនណាខមមិនកំដកដៃដើម្បីឲ្យអណ្ដាតខមមិនឡើងពីព្រោះអីខមមិនពេលខ្លះ Facebook វារុញចោលទៅលោកគ្រូមើលអត់ឃើញនឹងថែផលទី1ណាហើយមួយទៀតលោកគ្រូផ្ដល់អត្ថភាពអ្នកដែលគាត់ share មានពាក្យតែ share រើហ្នឹងគាត់ share អញ្ចឹងលោកគ្រូមើលឲ្យអ្នក share ហ្នឹងមុនបន្ទាប់មកអ្នកអត់ share លោកគ្រូមើលតាមក្រោយតែតើតើកូពីផាសអណ្ដាតខមមិនមកបានលោកគ្រូមើលតាន់ណានឹងប្រាប់មុនឲ្យហើយ0964646653ប្រើបានអត់អីទេលោកគ្រូប្រាប់មិញហើយណាដល់ទៅ07 016 636 121លេខនេះមានគុណគ្រូតាមថែរក្សា2អង្គក៏ប៉ុន្តែយើងត្រូវតែសាអត់ទូគ្រូបាត់ជាយផងហើយអាចរៀបអាសនៈរៀបទីកន្លែងសការៈបូជាគ្រូបាត់ជាយគុណគ្រូម្ដាយដើមគង់សវាសនំក្នុងកៅសម្ដែងក្នុងកៅម្ដាយដើមនឹងមិនខ្លាំងណាណាសួរលេខនេះប្រើបានទេ121នឹងកន្ទុយនេះប្រើបានមិនអីទេគ្រាន់តែរៀងតឹងតិចហើយលៀបផោចូលមកបានតិចតិចកាងងារសម្រាប់តិចតិចតែមករដឹកអីទេប្រើបានមជ្ឈុំណាសរោ1663ណាស្ដាមមើលហើយតា126នេះ121នេះសូន12 42 87 0 0 4 4 7 2 2 7 8 8 7 7
រាប់អានមនុស្សចិត្តខ្លួនប្រយ័ត្នគេនាំទុកទោសឲ្យនឹងទី1ទី2ធ្វើដំណើរលើផ្លូវប្រយ័ត្នគ្រោះថ្នាក់មួយទៀតណែញាតិមិត្តក៏ដោយបងប្អូនក៏ដោយខ្ចីលុយកុំសើឲ្យខ្ចីប្រយ័ត្នអត់សងណាលេខនេះលេខនេះបើនិយាយទៅរឿងស្មុគស្មាញតឹងចិត្តប្របាក់ចិត្តបន្តិចណាតែលៀបបើមកបើសិនជាមកក៏រឿងខ្រាស់ដែររឿងក៏មានលៀបក៏មកបើចង់បជិះនឹងអាសាស្រុកចឹកបន្តិចណាហើយអាសាអត់ធូគ្រូបាត់ជ័យផងព្រោះថ្ងៃនេះយើងអត់សូវគោរពដល់ដិតដល់ដល់ចឹងទៅពន្លឺផ្លូវក្នុងកុំសូវបើកឲ្យដល់សូវបើកឲ្យយើងប្របាក់ដែរថាគឺការងាររកស៊ីអីត្រូវការពន្លឺផ្លូវក្នុងបើកណា0985522 32កន្ទុយ32លៀបហូចូលតិចតិចមិនបានធំធំទេតែមករដឹករដឹកលេខហ្នឹងប្រើបានស្ថិតនៅក្នុងកម្រិតល្អបង្គួរណាអញ្ចឹងសម្រាប់លេខទូរស័ព្ទបងប្អូនណាដែលគាត់មុននឹងទិញឲ្យគាត់ឆាតមកផេករបស់លោកគ្រូណាសួរសិនមុននឹងធ្វើអីយកលោកគ្រូជាទីប្រឹក្សាណាមានន័យថាយកលោកគ្រូជាទីប្រឹក្សាក្នុងការពិគ្រោះយោបល់មុនធ្វើអីមុនសង់ផ្ទះមុនការកូនការចៅពិលាថ្ងៃពេលយាមកាឡាមុនចេញជួបភ្ញៀវធំធំរើសថ្ងៃយាមកាឡាមុនចេញទៅក្រៅប្រទេសមុននឹងធ្វើដំណើរផ្លូវឆ្ងាយមុនទិញរបស់ធំដូចជាផ្ទះឡានម៉ូតូដូចជាដីធ្លីអ្វីក៏ដោយដែលទិញរបស់ធំធំដែលលុយដុំដុំធំធំសួរលោកគ្រូសិនថាថ្ងៃនេះទិញល្អទេខែនេះទិញល្អទេណាឆ្នាំហ្នឹងទិញយ៉ាងម៉េចដែរណារដូវកាលនេះយ៉ាងម៉េចដែរនឹងពិភាក្សាជាមួយលោកគ្រូសិនដើម្បីធ្វើទៅឲ្យវាត្រូវទាំងផ្លូវភ្លឺផ្លូវក្នុងផ្លូវអង្គិតណាហើយដល់ពេលយើងអត់សរេសរងឲ្យត្រូវទេប្រយ័ត្នវាខាតនឹងមួយទៀតដូចលេខទូរស័ព្ទចឹងទិញមកហើយងាយណាស់ទៅដូរមួយទៀតវាខាតលុយវាខាតពេលណាយើងប្របាក់នឹងប្រាប់អ្នកដែលស្គាល់លេខចាស់នឹងឲ្យមកស្គាល់លេខថ្មីវាខាតពេលវាស្មុគវាស្មាញហើយបើយើងទ្រាំនៅព្រើទៀតវារឿងវាចេះតែមានរឿងនេះរឿងនោះវាចេះតែធ្វើឲ្យឈឺក្បាលវាចេះតែធ្វើឲ្យប្របាក់វាអត់ទៅនាំលៀបនាំតែរឿងមកហើយយើងនៅទ្រាំព្រើទៀតវាចេះតែរឿងទៀតហើយមនុស្សគេណាកើតរឿងច្រើនអត់រកប្របាក់រកស៊ីណាពួកវារវល់តែរឿងហ្នឹងណាអញ្ចឹងឲ្យបកាយទាំងសមត្ថភាពបកាយទាំងរៀបសំណាញ់ណាផ្លូវក្នុងផ្លូវភ្លឺផ្លូវងឹតនេះត្រូវបកាយរៀបទាំងអស់សមត្ថភាពភាពជាអ្នកដឹកនាំក្បួនផលិតលុយបកើតលុយត្រូវយកអីទៅធ្វើអីត្រូវរៀបផែនការគោលដៅ master plan យ៉ាងម៉េចត្រូវចេះគ្រប់គ្រងលំហូរសាច់ប្រាក់ណា cash flow management ត្រូវចេះពីបច្ចេកទេសក្បួន leadership ភាពជាអ្នកដឹកនាំទើបទៅធ្វើការទៅរកស៊ីខ្លាំងប៉ាកែហើយបើសិនជាយើងមិនចេះចំណេះចំណាញទាំងអស់នឹងទេយើងអាងតែរៀនជំនាញតាមមហាវិទ្យាល័យអីយកមកក៏យើងវាមិនទាន់ថាត្រូវបាន 100% ដែរមនុស្សខ្លាំងគឺត្រូវតែខ្លាំងទាំងផ្លូវក្នុងផ្លូវភ្លឺផ្លូវងឹតនឹងខ្លាំងទាំងអស់ហើយមួយទៀតមនុស្សខ្លាំងគឺប្រកែប្រើលុយប្រើពេលនិងប្រកែប្រើធនធានធម្មជាតិដើម្បីអំណោយផលមកឲ្យណាយ៉ាមកច្រើនណាខមមិនមកច្រើនណាលោកគ្រូចាប់ដើមសម្រុកមើលណាត្រៀមកូពីផាកូពីផាខមមិនណាចុះមុំមីប្រុសសាមគុតនិង
រួងស្រី21ស្រឡាញ់គ្នាបានអត់រឿងស្រឡាញ់គ្នាចេះតែបានហើយតែលោកគ្រូមើលខែឆ្នាំឲ្យសិនណាប្រុសរោងអេប្រុសមមីណាមមី3គុតឲ្យណែមមីនឹងស្រោចទឹកផងណាអេចាំឆ្នាំកន្ទុយ5និងកន្ទុយ0ត្រូវតែស្រោចទឹកមិនថាឆ្នាំអីទេ15 25 35អីចឹងណានឹងនឹងមានកន្ទុយ5ដល់ទៅពើកន្ទុយ0 20គុត3គុត4គុត5គុត6គុតនោះត្រូវតែស្រោចទឹកណាមមីជួបរោងណាមមីមកជួបជាមួយនឹងរោងមិនអីទេគាត់ណកុំតដើមនេះកាន់លុយហើយគ្រប់គ្នាទៅវិញទៅមកនៅពុះនេះតូចទាំងពីរណាស្រឡាញ់គ្នាពេលខ្លះរឹងដាក់គ្នាឃ្លាតគ្នានឹកគ្នាហើយអ្វីដែលឲ្យមកញ៉េរញ៉ៃហ្នឹងគឺមានតែពាក្យសម្ដីគ្រួសារទាំងសងខាងហ្នឹងតែបើស្រឡាញ់គ្នាកុំសូវស្ដាប់ពេកយើងសំខាន់គោលចំហររបស់យើងជាមួយនឹងអនាគតប្តីរបស់យើងនឹងណាបើកាលណាយើងទៅស្ដាប់អ្នកដតីវាឃ្លោងវាឃ្លោងវាខុសគោលដៅការសម្រេចចិត្តរបស់មនុស្សម្នាក់ម្នាក់ត្រូវឈរលើជើងខ្លួនឯងនិងត្រូវមានជំហរមាំលទ្ធផលនៅ5ឆ្នាំនៅ10ឆ្នាំក្រោយវាអាស្រ័យលើយើងរៀបចំផែនការនិងចាប់ផ្ដើមធ្វើពីឥឡូវទៅមិនមែនដេកដេកលទ្ធផលចេញទេប្តីឆ្លូវ23ប្រពន្ធ17ពស់ធំកូនស្រីឆ្នាំជូតប្តីឆ្លូវណាប្តីឆ្លូវប្រពន្ធប្តីឆ្លូវប្រពន្ធ17អត់ប្រាប់អាយុឆ្នាំប្រពន្ធណាឃើញទេប្តីឆ្លូវ23ឆ្លូវចង់ប្រពន្ធមមីណាប្តីឆ្លូវប្រពន្ធមមីមមី17ណាត្រូវទេប្តីប្រៃអ្នករកលុយប្រពន្ធអ្នកទុកបើឆ្លូវនឹងមមីកូនជូតជូតប្រុសកូនស្រីកូនអត់វាកូនបើកូនប្រុសល្អហ្មងបើកូនស្រីអត់នៅនេះតែមួយទេកូនស្រីឆ្នាំជូតច្រើនអភ័ព្វហើយណែឆាប់ជឿគេតែឪពុកម្ដាយបដៅអត់សូវស្ដាប់ទេរឹងបន្តិចអីណាហ្នឹងដល់ពើលេខទូរស័ព្ទ097 618 086ស្មុកស្មាញតិចពេលខ្លះរោគលៀបអត់បានទេពេលខ្លះនៃរត់រៀងហត់នឿយណាស់បានលៀបបានខ្លះឃើញតែរត់ហ្មងលេខនេះហើយបានជួនអត់ហើយបើបានតិចទៀតនឹងសូវបានច្រើនទេលៀបណា097ដូចគ្នាហ្នឹងប៉ុន្តែលេខទាំងពីរហ្នឹងសួរព្រើបានចេះតែបានហើយគាត់នឹងវាមកជុំអាសាឲ្យធុគ្រូបច្ចាយឲ្យកូនបើសិនជាចង់ឲ្យល្អកាត់ខែឆ្នាំតិចទៅណាកាត់ឆ្នាំទៅជាកុលអីចឹងទៅលោកគ្រូមើលឃើញខ្ញុំមើលតា please នេះ016 45 8000ជាប់គ្នា3គ្រាប់អត់ល្អទេលោកគ្រូមិនឲ្យប្រើទេ0លេខទូរស័ព្ទ0ជាប់គ្នា2ដងលេខ13
លេខ4កតុយលេខ0កតុយលេខ8កតុយមិនគួរប្រើទេណាសូន16 29 81 55មជ្ឈុំប្រើបានណាសូន60 55 555 90សូនកន្ទុយមិនគួរប្រើទេសូន96 3គុត808សូនណា8ហ្នឹងសូនទៀតសូនកន្ទុយអាទាំងពីរមិនគួរប្រើទេឃើញទេអត់បានសួរលោកគ្រូមុនដល់ទៅធ្វើទិញលេខហើយមកសួរលោកគ្រូវិញវាពិបាកអញ្ចឹងលោកគ្រូមិនមែនអ្នកលក់ស៊ីមទេលោកគ្រូគាត់បានប្រាប់ថាលេខទូរស័ព្ទនេះកម្លាំងលេខយ៉ាងម៉េចកម្លាំងលេខអតៈកម្លាំងលេខតាមក្បួនយាមកលាខ្មែរបុរាណយើងអញ្ចឹងតើលេខនេះយ៉ាងម៉េចលេខនេះគួរប្រើទេលេខនេះមិនគួរទេលេខនេះមជ្ឈុំលេខនេះណែល្អមជ្ឈុំល្អមគួរល្អល្អណាស់ណាឬក៏លេខខ្លះវាមិនសូវល្អទេអញ្ចឹងលោកគ្រូបានប្រាប់ប៉ុណ្ណឹងហួចដល់ពេលជឿឬក៏មិនជឿអាហ្នឹងជាសិទ្ធិរបស់យើងទេហើយយើងបន្តប្រើក៏ប្រើទៅគ្រាន់តែបើថាលេខវាអត់សូវល្អវានាំឲ្យរឿងឈឺក្បាលហើយវាអត់សូវរោគលៀបបានហើយវានឿយណាវារឿងខ្វៀងខ្វៀងណាឬក៏រោគលៀបបានហើយវាក្លោកទៅវិញខ្លះវាហត់អត់តំពើអញ្ចឹងហើយដល់តែពេលលេខដែលមជ្ឈមល្អល្អណាស់ល្អមគួរល្អមជ្ឈមហ្នឹងមិនបាច់ថាបានល្អណាស់ទេបានត្រឹមតែល្អមជ្ឈមល្អមគួរហ្នឹងយកទៅឬក៏មជ្ឈមក៏ប្រើបានដែរគាត់វារឿងនឿយតែនៅរោគលៀបបានអញ្ចឹងហើយដល់ពេលបើយើងបានមើលអញ្ចឹងទៅវាល្អហើយកុំជឿលើប្រព័ន្ធ system ការមើលតាមប្រព័ន្ធទូរស័ព្ទឧទាហរណ៍ថាកម្មវិធីទូរស័ព្ទគេអីបណិតមើលហុងស៊ុយលេខអីតាមទូរស័ព្ទហ្នឹងមិនមែនជាក្បួនយាមកលាខ្មែរយើងទេណាឲ្យច្បាស់ឲ្យដឹងប៉ុណ្ណឹងកុំឲ្យខកបំណងណាកុំឲ្យខកបំណងណា012 49 42 86លេខនេះយើងនឿយស្មុគស្មាញតែរកលុយបានដែរណាមិនអីទេមជ្ឈុំប៉ុន្តែ088 320 5550 0កន្ទុយលោកគ្រូមិនចង់ឲ្យប្រើទេ097 86 71 432អបង្គួរប្រើបានសូន93ណែ300ហ្នឹងសូ765ឃើញហ៎សូនពីរដងជាប់គ្នាលោកគ្រូថាមិនគួរប្រើទេគេហ៎លេខមិនចេះទិញទេណែទិញយកមកមិនសូវល្អប្រើប្របាក់ណា099 21 94 71មិនដែរលោកគ្រូ21 94 71ល្អមជ្ឈមមិនអីទេប្រើបានសូន16 29 81 55មជ្ឈមប្រើបានណាសូន10 84
41 45ល្អមិនល្អបង្គួរព្រះបានមានឧបសគ្គតែអាចឈ្នះសាក់ឲ្យទូគូបាត់ជ័យផងណាលេខនោះលោកគ្រូផ្ដល់អតិភិបដល់អ្នកសៀបាទអ្នកសៀគឺមើលឲ្យភ្លាមៗអ្នកអត់សៀមើលតាមក្រោយហើយអ្នកដែលកូពីចង់ឲ្យមើលកូពីផាស់ខមមិនឲ្យអ ндай តប៉ុណ្ណឹងឯងយល់ទេកូនកូនបងប្អូនបងអ៊ំពូមីងមីអីទាំងអស់នេះរោងនឹងរោងយកគ្នាបានអត់យកគ្នាបានដល់កាត់ខែឆ្នាំវាមិនសូវត្រូវគ្នាទេណាហ្នឹងសូន88 77 39418កតុយ8លោកគ្រូថាមកគួរប្រើទេណាសូន96 83 50 3មជ្ឈមប្រើបាន081 9025 85ទៅណាមានគេចូលចិត្តមានគុណគ្រូតាមថែអាសាបើសិនជាចេះគោរពគ្រូបាត់ជ័យល្អបើនិយាយទៅមកជើងរឿងមកជើងបានលុយមកជើងរឿងមកជើងបានលុយប្រយ័ត្នរឿងហងណាតែយ៉ាងណាលេខហ្នឹងមកជុំប្រើបានហើយតើបានមកជុំហ្នឹងយកទៅព្រោះយើងទិញលេខភាវភាវអស់គ្រូផងដល់ពេលទិញហើយប្រើហើយបានមកសួរគ្រូវិញនៅតងំតើលោកគ្រូបានប្រាប់យើងទិញហូបបាត់ស្រាច់088 612 89 08កតុយ08មិនគួរប្រើទេ097 92 92 002 02ជាប់គ្នាក៏អត់គួរប្រើដែរណាសូន96 31 65 416មកជុំប្រើបានណា081 41 46 8គុត0កន្ទុយមិនគួរប្រើទេប្តីឆ្លូវ35ប្រពន្ធ32មិនដែរលោកគ្រូ3ឆ្លូវជួបមួយអីមើលឆ្លូវខាលថោះអូនឯងឆ្នាំថោះណាឆ្លូវជួបថោះប្រៃប្រពន្ធពីរនេះប្រពន្ធកុំសូវមានចិត្តប្រែប្រួលពេកហើយកុំសូវស្ដាប់បងប្អូនពេកបើយើងយកគ្នាជាប្រៃប្រពន្ធឲ្យគូលចំហឲ្យរឹងឲ្យជឿគ្នាណាតោះតែថោះគ្រប់ឆ្លូវបានរកស៊ីធូណាមួយវិញទៀតណែឆ្នាំថោះមិនសូវសម្បូរកម្លាំងលុយទេអញ្ចឹងឲ្យប្តីអ្នករកប្តីអ្នកទុកទៅបានរីកទ្រពលឿន
ក៏ប៉ុន្តែមុននឹងធ្វើអីឲ្យឆ្លងកាត់គ្នាដែរពិភាក្សាគ្នាដែរឆ្នាំឆ្លូវគ្នាមិនសូវបានមាត់ទេការងារកសិកម្មមិនសូវបានផលទេបានតែរកធ្វើរកការរកស៊ីលក់គ្រឿងអេឡិចត្រូនិកឬក៏ធ្វើជាពេទ្យជាមរអីហ្នឹងឆ្នាំឆ្លូវជាប្រភេទមនុស្សនឿយមិនសូវមានអ្នកជួយទេអញ្ចឹងតើតប្រពន្ធនឹងជួយប្តីយោងប្តីបន្តិចហើយចង់រកស៊ីធូរថោះគោរពជូតឲ្យគ្រប់ឆ្លូវណាដីរោង32ប្រពន្ធរោង20កាត់ខែកាត់ឆ្នាំផងមានន័យថាបងអេប្តីបងមកជួណាកាត់ខែកាត់ឆ្នាំលើករិស័យណារោងរោងក៏កាត់ខែកាត់ឆ្នាំឆ្នាំដូចគ្នាមិនគួរយកគ្នាទេណា012 5534 84កន្ទុយ4មិនគួរប្រើទេ0 75 3 045លេខហ្នឹងមជ្ឈុំប្រើបានតែ0 77 7 2 04នោះកន្ទុយ4លោកគ្រូថាមិនគួរប្រើទេ0 11 7 21 7 24 4កន្ទុយមិនគួរប្រើទេ0 12 3 11 50កន្ទុយ0ក៏អត់គួរប្រើដែរ0 97 313កតុយមានលេខ13ហ្នឹងលោកគ្រូអត់ឲ្យប្រើទេ313 9 33នោះ0 97 7 3 3 11មជ្ឈុំប្រើបានការងារអីរកស៊ីទោះហត់នឿយអីបន្តិចណារត់ទៅថាប់ទៅធោះមិនខ្មិចក៏ប៉ុណ្ណេះវាអាចរកលៀបបានតក់តក់ណាប្រើបានមិនអីទេលេខប៉ុណ្ណឹងប្រើបានហើយ0974445413កន្ទុយ13មិនគួរប្រើទេ081414688ណាហើយ0កន្ទុយមិនគួរប្រើទេជូតពេលណាដល់គូជូតអីជូតប្រុសឬជូតស្រីហើយអាយុប្រមាណសូមប្រាប់ឲ្យច្បាស់ណាស្រួលលោកគ្រូចាប់យាមកាលាមើល0963863536មជ្ឈុំប្រើបានណា0992149741មជ្ឈុំរកលៀបបានតិចតិចមជ្ឈុំប្រើបាន0977661765ប្រើបានអីទេណាអូសែច្រើនអរគុណអ្នកដែលបានសែអ្នកដែលបានសែលោកគ្រូមើលឲ្យភ្លាមកាត់ខែឆ្នាំមិនទៅលោកគ្រូកាត់ខែឆ្នាំនឹងមានន័យថាឧទាហរណ៍ថារោងនឹងរោងអញ្ចឹងយើងត្រូវកាត់ប្តីនឹងទៅឆ្នាំអីប្រពន្ធទៅឆ្នាំអីដើម្បីឲ្យយងពងយងធាតយងសង្រេគ្នានោះណាយងខែយងឆ្នាំ0609941544កន្ទុយមិនគួរប្រើទេ0968585772ណាប្រើបានលេខហ្នឹងណាតាអាសាឲ្យទូគ្រូបាត់ជ័យទេប្រុកលួយបានណា0609441544កន្ទុយអត់គួរប្រើទេ
អ្នកដែលแชร์អរគុណអរគុណលោកគ្រូអរគុណទាំងអស់គ្នាដែលបានแชร์ដើម្បីឲ្យក្បួនយាមកលានេះបានដឹងបានរៀនបានចេះបានចាំទៅដល់កូនខ្មែរទាំងអស់ឬក៏បានឲ្យកូនខ្មែរទាំងអស់នឹងបានមើលពីជោគជតារាសីណាបានមើលពីជោគជតារាសីបានមើលពីលេខទូរស័ព្ទលេខឡានលេខម៉ូតូដើម្បីគ្នាបានប្រជាគ្រួសចាប់យកលៀបសំណាងខ្ញុំសារឲ្យអត់មើលឲ្យខ្ញុំផងណាណាបងអូនបងអូនចង់សួរពីអីប្រាប់មកណានឹងណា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 ហើយកូពីផាកមិនឡនដែតមកទៀតមកពីព្រោះអីកមិនវារុញទៅលើបាត់ទៅនេះលោកគ្រូអស់មកវាបានតែប្រមាណហ្នឹងមើលបានតែក្រោមក្រោមហ្នឹងអឺបងអូនណាណាកូពីផាកមិនមកនឹងណែមែនបុនច័ន្ទបុនឆាយនៅគេពូពីផាកមិនមកលោកគ្រូដែតមើលឃើញ0969 93ដើម02 62សួរលេខនឹងប្រើបានទេប្រើបានប៉ុន្តែលៀបហោចូលមកតិចតិចមិនបានធំធំទេតែជារឿយរឿយណាមានន័យថារដឹករដឹកអការហើយការទៅអត់អីទេក៏ប៉ុន្តែកាត់ខែកាត់ឆ្នាំហ្នឹងគឺយើងរៀបពិធីដើម្បីកាត់ខែឆ្នាំណាមិនជាកម្មវិធីការឡើងវិញទេហ្នឹងមានតែចំណាយអីច្រើនអត់មានទេកាត់ខែកាត់ឆ្នាំឆောင်းនេះរៀបពិធីអស់ប្រហែលជា10000 20000លុយខ្មែរហ្នឹងយើងសារ៉េសរងខែឆ្នាំនេះដើម្បីអីដើម្បីឲ្យវាបានតិចតិចជុំរោគលៀបរោគជ័យបានហ្នឹងណានឹងជូតប្រុស23ពេលណាដល់គូ23ជូតណាជូត24ហើយណាជូតនឹងរៀងនឿយតិចពិបាកចិត្តបន្តិចហើយការងារអីក៏ដោយគឺកើតឡើងពីកម្លាំងយឺឈាមខ្លួនឯងណាគេមិនសូវបានទេហើយរាប់អានគេច្រើនគេផ្ចាញ់ច្រើនគេរាប់អានស្រួលតែដបងបន្តមកវាបបាក់មិនស្រួលស្រួលប្រហែលទេណានឹងជូតជូតបើនិយាយទៅ25 26បានដល់គូណាបើជួបមុនមុនហ្នឹងច្រើនជាគូកម្មសូន071 900 8777កតុយມັນអីទេលេខនេះប្រើបានណា0836689414ມັນគួរប្រើទេណាណា081 90 25 8590 25 85ប្រើបានណាអត់អីទេនឹង646373និយាយទៅលេខទាំងពីរនេះស្ថិតនៅក្នុងកម្រិតមធ្យមនិងល្អមធ្យមតែមិនទាន់ល្អឬក៏ល្អណាស់ទេតែប្រើបាននេះបានហើយប៉ុណ្ណឹងលោកគ្រូចូលរួមត្រេកអរណាលេខទិញបថយបថយជាតិចំបានលេខគ្រាន់បើដែរហ្នឹងឆ្លូវ35មិនដែរលោកគ្រូឆ្លូវ35កាត់ខែកាត់ឆ្នាំកាត់គ្រួសគឺសោតទឹកណាសោតទឹកប្រជាកន្ទុយ0កន្ទុយ5ឆ្នាំមិនបានទេត្រូវតែប្រយ័ត្នប្រយែងណា35ប្រយ័ត្នខាតលៀបធំណាប្រយ័ត្នមានរឿងឆ្លូវ35ណា
តោះ36ទៅបាត់បាននាងធូលេខម៉ូតូ62 28 8កតុយមិនគួរប្រើទេណា097 29 03 252 252លៀបចូលបានតិចតិចនឿយបន្តិចបាក់ចិត្តបន្តិចណាប្រើបានអត់អីទេ097 44 54 13កតុយ13មិនគួរប្រើទេប្រុស31ស្រី30មសាញ់មសាញ់នឹងមមែ3គុតកាត់ខែកាត់ឆ្នាំផងណាសូចទឹកផងមសាញ់នឹងមមែមកសាំងជួបអមែមិនសឹកអីទេគ្រាន់តែគ្រប់គ្នាទៅវិញទៅមកគុំតដើមនេះកាន់លុយអត់អីទេណាលេខទូរស័ព្ទ088 68 7 9 414 4កន្ទុយមិនសូវល្អទេមិនគួរប្រើទេណាសូន96 57 77 431រកលុយបានតិចនឿយតិចប្របាក់ចិត្តបន្តិចណាលោកគ្រូទាយឆុតណាស់អរគុណសូន96512228កតុយ8មិនគួរប្រើទេណាសូន97ចិត្តគុត24 24 2រកលុយបានតិចតិចណាលុយតិចបាក់ចិត្តតិចប្រើបានមិនជុំសាធុសាធុសុខចម្រើនណាណាបងអូនរកា39ប្រពន្ធ33ប្រពន្ធឆ្នាំអីចេះប្រាប់ឲ្យច្បាស់ច្បាស់ផង
ស្រីខា21ប្រុសរកា26ចុះបើសិនជាស្រីខា21ហើយស្រីខាខាចុង22ចិត្ត23ហើយខាជួបមួយរកាប្រុសខាសូវសម្បូរលៀបទេខាងរកានោះតើលេងវាដាច់ក៏លេងវាមិនដាច់ដែររឿងរកាមកុសរឿងទាំងអស់គ្នាកាត់ខែកាត់ឆ្នាំចឹងទៅបាននឹងសម្បូរលៀប09433414196ប្រើបានអីទេមិញុំโซน99 52 22 02រកលៀបបានតិចតិចមធ្យមណា096 7 96 5 73ដង431រកលៀបបានតិចតិចណាមធ្យមស្រីជូតប្រុស31លោកគ្រូមិនដឹងឆ្នាំអីឆ្នាំអីប្រាប់ឲ្យច្បាស់ផង097 640 52 66ប្រាប់អាយុភេទឆ្នាំឲ្យច្បាស់097 640 52 66មធ្យមប្រើបានរោងនឹងរោងកាលណាកាត់ខែឆ្នាំគឺអនាគតទៅយើងរកស៊ី2ណារកស៊ី2មានបានโซน9767 11 887មជ្ឈមស្មុកស្មាញបន្តិចរកលៀបបានទៅណាមានគេចូលចិត្តច្រើនមានគុណគ្រូតាមថែរក្សាច្រើនបានលៀបពីមនុស្សប្រុសប្រើបានអីទេ010 78 72 74ចតុយ4មិនសូវល្អទេ010 38 40 27ប្រើបានអីទេណាល្អមកគួរ
រុសជូត24ស្រីមសាញ់31ប្រុសជូត24ស្រីមសាញ់ប្រុសជូតអ្នករកមសាញ់អត់ទុកតែបើទាស់គ្នាខ្លាំងប្រយ័ត្នបែកគ្នាអត់វិលរកគ្នាវិញទេពុះនេះផ្សេងគ្នាណាប្រយ័ត្ន090886937មជ្ឈមប្រើបានអីទេណាសូនតៃសិបអានបៃហុងបួនសាមពលគ្រូមើលអានមិញលេខម៉ូតូ4677ប្រើបានមិនអីទេមានប៉ះពៀខ្លះហើយណាម៉ូតូជីប្រយ័ត្នយ៉ាងហ្នឹងលេខម៉ូតូ7137បើចាប់1 37កុំសើគេចៃយ៉ាស៊ីដាច់ណាម៉ូតូ71 37លេខ13បើអាចទេដោចេញទៅសើល្អទេមានលេខ13ហ្នឹងសូន96 51 222 58កតុយ8លោកគ្រូអត់ចង់ឲ្យប្រើទេសូន87 34 33 7គុត76 34 33 76អូអត់អីទេប្រើបានណា088 3គុត38 33 33មជ្ឈុំប្រើបានរៀបហោចូលមកតតសោឲ្យធូរគូបជាយផងសាមលេខម៉ូតូ84 38កតុយ8កូនមិនសូវល្អប្រហែលដែរប្រយ័ត្នរឿងតើកាលណាមានរឿងយើងវាបង់ខាតខ្លះ097 98 872 56មិនសូវល្អទេមានដល់8ដល់មកគូហើយមានរឿងច្រើនប៉ិនតលៀបក៏រកបានខ្លះរឿងក៏មានមកប្រើជាតបានបានប្រយ័ត្នរឿងទៅមិនបានសល់លៀប097 640 52 66មជ្ឈុំប្រើបានណាបើនឿយតិចលេខហ្នឹង
0 40 50 97 88 មិនសូវល្អមកទេកទុយ8ហ៎លេខម៉ូតូ0 8 0 8 25ខ្ញុំធ្វើបានអីទេស្រីមកម៉ែ17ប្រុសមកសាញ់19ស្រីមកម៉ែប្រុសមកសាញ់មានអីខែឆ្នាំល្អបង្គួរយកគ្នាបានប៉ិនកុំតដើមគ្នាកាន់លុយហើយនឹងគ្រប់គ្នាទៅវិញទៅមកណាសូន97 63 80 8 94 4កន្ទុយមិនសូវល្អទេមិនសូវល្អទេសូន85 5នៅមើលហាហើយប្រើបានអត់អីទេណាលេខឡាន5929អត់អីទេប្រើបានមានចំណៀងឡានប្រុសដល់ទៅ2អង្គតាមថាសាររោគលៀបរោគអីបានលេខល្អអត់អីទេណាកន្ទុយលេខដែលល្អជាងគេមានលេខ7លេខ9លេខ6ណាដែលល្អមធ្យមមានលេខ5ណាលេខ3ហើយលេខ2លេខ3នេះក៏ល្អដែរណាល្អមកគួរលេខ1ហ្នឹងមធ្យមកន្ទុយមានលេខ1លេខ2លេខ3លេខ5លេខ6លេខ7លេខ9លេខ4លេខ8លេខ0នេះមិនគួរទេមិនគួរប្រើទេហើយអាលេខ02ជាប់គ្នានេះក៏អត់គួរប្រើដែរនៅតាក៏ដោយហើយនឹងអាលេខ13នៅតាក៏ដោយហ៎ឲ្យជិះលេខប្រហែលហ្នឹងហ្នឹងគឺក្បួនយាមកលាខ្មែរបុរាណយើងមើលទៅតាមកម្លាំងលេខខ្មែរយើងមើលតាំងពីកម្លាំងថ្ងៃកម្លាំងខែកម្លាំងឆ្នាំកម្លាំងលេខអតៈពើសម័យឥឡូវនេះដោយសារតែយើងផ្លិចក្បួនអ្នកកោកងខ្មែរអត់បានមករៀនក្បួនណាដល់អត់បានរៀនក្បួនផ្លិចក្បួនអស់ដល់ផ្លិចក្បួនអស់ចេះតែប៉ាណាប៉ាណៃទៅក៏ត្រូវដែរណាអញ្ចឹងណែដោយមានការហត់នឿយលោកគ្រូគិតថាសម្រាប់បនិសិនចោះអញ្ចឹងអ្នកណាដែលចង់ឲ្យមើលបញ្ញាប់ខមមិនមកលឿនលឿនណា097671887 ព្រ
្រើបានអរិយទេមជ្ឈមណាចោប្រុស26ចោផោផោ26រិស័យឆ្នាំនឹងមិនដែរចោប្រុសមនុស្សប្រុសឆ្នាំចោបើបានគូក្រងនឹងជួយយឹតយោងខ្លាំងបន្តិចអានឹងមិនអាចឡើងទៅលួនលឿនណាឡើងទៅមុខលឿនតែបើសិនជាប្រឹងដល់ខ្លួនឯងមនុស្សប្រុសឆ្នាំចោងាយនឹងចាញ់បោកគេឆាប់ជឿគេហើយនឹងយកអាសាគេអត់រឹសមុខប្រយ័ត្នធ្វើគុណបានទោសហើយចាយកុំតលាយពេកមិនសូវមានថងលួយដាក់ទេឆ្នាំចោប្រុសណាគឺចាយធំតែបើបានមនុស្សស្រីឆ្នាំណែរួមសាញ់ហើយនឹងវកអាការនឹងបានមកយងចោប្រុសនឹងបានឡើងលឿន0965904935មជ្ឈុំប្រើបាន0470715735មជ្ឈុំប្រើបាន0ជាប់គ្នាយ៉ាងម៉េចលោកគ្រូ0ជាប់គ្នាទៅថាលេខទូរស័ព្ទខ្លះមាន0ជាប់គ្នា2គ្រាប់ទីថា5300ណាប្រហែលចឹងទៅโซน8833499941រកលេខបានតិចតែមករដឹកអត់ទូគូបជាយផងណាមានគុណគ្រូតាមជួយโซน97375885885ស្មុកស្មាញតែបានលៀបខ្លះដែរប្រើបាន097314856ប្រើបានមានលៀបខ្លះខ្លះដែរណាโซน97287666លេខអីទេលេខល្អអីទេណាចឹងលោកគ្រូចង់ឲ្យខ្មែរយើងទាំងអស់ខ្លាំងប្រកែកទាំងភាពជាអ្នកដឹកនាំទាំងក្បួនយាមកលាទាំងការថែទាំសុខភាពទាំងការប្រើហាមពនដល់សពបរានក៏ដោយទាំងការរកស៊ីធ្វើការឲ្យខ្លាំងខ្លាំងទាំងអស់គ្នាណាឲ្យចេះរកចេះទុកចេះដាក់មានគំនិតមានភាពជាអ្នកដឹកនាំចេះគ្រប់គ្រងសាច់ប្រាក់ចេះបង្កើតទ្រព្យណាចេះយកលុយទៅផលិតលុយគ្រូជូនពរឲ្យបានជោគជ័យទាំងអស់គ្នាកូពីផាកូពីផាកមិនអណ្ដែតមកណាលោកគ្រូសម្រាប់ឥឡូវហើយ
គុណលោកគ្រូសាធុសាធុសុខចម្រើនឆ្លូវ58ប្រុសឆ្នាំនេះល្អអត់58 50 55 58ប្រយ័ត្នគេមានអំពើណាគេធ្វើអំពើបុកមុនខ្មៅហើយប្រយ័ត្នអ្នកដែលមានឋានៈទាបជាងឲ្យទុកទោសនឹងមនុស្សប្រុសឆ្នាំឆ្លូវ58ណាចំពុតនាងសិតាចាត់គេបោកនិយាយទៅ0976 91 403ប្រើបានអត់ទេមិញជុំចឹងសម្រាប់ថាលោកគ្រូសម្រាប់ហើយណាបើអត់មានអ្នកកូពីផាខមមិនអីឲ្យណែតមកទេមានតែអស់ហើយតែប៉ុណ្្នឹងសម្រាប់ប៉ុណ្្នឹងសិនណាគ្រូហត់នឿយ